យោចគាថាសតាំងភាសេអនដ្ឋបតសញ្ហិតា ឯកាំងធម្មបទាំងសយោយ៉ាងសត្វាឧបសមតេអ្នកណាក៏បីពោលគាថា100ជាគាថាប្រកបដោយបទឥតប្រយោជន៍គាថាដែលអ្នកនោះពោលហើយពុំប្រសើរឡើយអ្នកណាស្ដាប់បទនៃធម៌ហើយរមែងស្ងប់រងាប់បានបទនៃធម៌នោះសំបីតែមួយបទក៏ឈ្មោះថាប្រសើរជាងយោសហសੰសហសេនៈសង្គាមេមានុសេជីនេឯកញ្ចជ័យមត្តានំសវេសង្គាមជុត្តមោអ្នកណាក៏បីឈ្នះពួកមនុស្សក្នុងសង្គ្រាមអស់1000 1000ដងគឺ1លានចំណែកអ្នកណាឈ្នះខ្លួនឯងម្នាក់ឯងបានអ្នកនោះឈ្មោះថាជាមនុស្សខ្ពង់ខ្ពស់ជាងអ្នកដែលឈ្នះក្នុងសង្គ្រាមនោះអនុមោទនា។